ជាប្រជាពលរដ្ឋធំជាប្រព័ន្ធមួយដែរជាអ្នកខ្លួនវិញជាអ្នកផ្ដល់ព័ត៌មានជាអ្នកស្ពានដើម្បីឲ្យមានយុត្តិធម៌ដូច្នេះបើសិនជាអត់មានឆន្ទៈនយោបាយ